ណ្ដោយហាងលក់សម្លៀកបំពាក់ឬថោ fashion អូខេនឹងថ្ងៃសួស្តីអ្នកទាំងអស់គ្នានឹងថ្ងៃជួបញុំសាជាថ្មីទៀតដែរមែនទេនឹងថ្ងៃចង់នឹងថាថ្ងៃនេះជាមើលយើងមានតារាចម្រៀងឬមួយក៏តារាសម្ដែងមកពីខាងណាដែលគាត់នឹងធ្វើការបកស្រាយឬមួយបច្ចេកសមត្ថភាពផ្សេងផ្សេងនៅក្នុងកម្មវិធីរបស់យើងផងដែរថ្ងៃនេះចង់នឹងថាតារាចម្រៀងវ័យក្មេងដែលគាត់អាចច្រៀងនៅ3ភាសាជាមើលតែគាត់មានជីវៈប្រវត្តិឬមួយក៏ background គាត់ជួចចាត់មិនតោះយើងទៅតាមដានរបស់ខ្ញុំបងប្អូនលីសូគាត់ណាត់នឹងម្ដុំមុខហ្នឹងឡើងយើងដើរមើលគាត់សិនប្រហែលចាំយូរហើយមីសួរថ្ងៃចាំយូរអីបើទូដែរហើយទូដែរបាទថ្ងៃរៀងស្ទះផ្លូវតិចហើយណាមួយទៅឡើងចាំគ្នាហ្នឹងអូខេI'm really sorry guys thank you អូខេចាំបងយូរដែរទៅបាទបាទបាទបងចឹងហើយឥឡូវយើងត្រូវអីគួយសិនអូខេបាទហ្នឹងហើយពេជ្រស្ទះនៅភ្នំពេញឬមួយស្ទះនៅខេត្តនៅភ្នំពេញបងនៅភ្នំពេញចុះសុខណាតសុខណាតនៅកំពង់ចាមកំពង់ចាមនេះកំពង់ចាមទៀតមកនៅភ្នំពេញតាំងឆ្នាំណាដែរបើសិនជាក្រុមគ្រួសាររបស់ខ្ញុំគឺម៉ាក់ខ្ញុំក៏បាននៅភ្នំពេញតាំងពីឆ្នាំ93បង93បាទហើយពេជ្រក៏មកនៅមុនគាត់ផងដែរបាទខ្ញុំកើតនៅភ្នំពេញអញ្ចឹងបាទអូអញ្ចឹងឃើញថាសុខណាតនៅកំពង់ចាមតែក៏យើងមិនរស់នៅតាំងទូអញ្ចឹងដែរបាទបងបាទអញ្ចឹងឃើញថានិយាយរួមតែលក្ខណៈថាយើងហៅមកពីខេត្តហ្មងបាទបងតែដបងឡើយតែឃើញមិនបានយើងចង់ចូលជាសិល្បៈនិយាយឲ្យចំគឺលោកប៉ារបស់ខ្ញុំគាត់គឺជាវិចិត្រករបាទខាងគំនូរវិចិត្រកម្មបងទៅពេលអ្នកម៉ាក់របស់ខ្ញុំគាត់មន្ត្រីរាជការនៅក្រសួងមកប្រធានទៅពេលយើងខ្សែស្លាយសាអ្នកសិល្បៈទាំងអស់បាទបងឃើញថាសិតាលក្ខណៈចេញមកស្លាយអ្នកសិល្បៈហ្មងដបងកាយើងចូលសិល្បៈហ្នឹងម៉ាក់ប៉ាមាននិយាយឬមួយក៏គាត់មានអាមតិដែលថាជំរុញឬមួយក៏គាត់បង្អាក់យើងនិយាយទៅគុំគូសាខ្ញុំឲ្យតែខាងបាទកូនចៃថាចង់អីចឹងគាត់ឲ្យទៅហ្នឹងអមេរិករាំងខាំងវិទ្យុអូខេបាទឡើងយើងអុយសិនយ៉ាងវិញចាំនេះពេជ្រចូលជ្រៀងដបងតាំងពីអាយុម៉ាក់បងខ្ញុំមិនតន់ជាច្រៀងទេបងអើចាប់ដើមរៀននៅសាលាមជ្ឈមវិចិត្រសិល្បៈហ្នឹងផ្នែកដូរតន្ត្រីឯកទេសយូឡុងតែដល់ពេលមានរឿងមួយពីប៉ះពាល់ផ្លូវចិត្តខ្ញុំក៏បានបែកអារម្មណ៍មកខាងជ្រៀងវិញអូដបងណាយអ្នករៀនទេយូឡុងទេទីដើមអ្នកភ្លេងនិយាយចំបាទចេះច្រើនឧបករណ៍ចេះតែមួយបងយូឡុងចេះតែយូឡុងបាទក្នុងការរៀនយូឡុងហ្នឹងប្រហែលឆ្នាំដែរបានចេះលេងស្ទាត់ដូចជាចូលចិត្ត7ឆ្នាំគេចិត្ត7ឆ្នាំបាទបងគេណាស់ពីក្មេងប៉ាអ្នករៀនមើលក៏យើងរៀននៅក្នុងសាលារៀននៅក្នុងសាលាបងក្នុងក្របខ័ណ្ឌរបស់សាលាយើងអូបាទចុះបន្ទាប់ពីការងារសិល្បៈយើងមានជំនាញអីផ្សេងក្នុងខ្លួនដែរដូចជាអត់មានអត់ជំនាញចុះថ្ងៃរៀនជំនាញអីដែរមានទេព្រោះថ្ងៃគឺខ្ញុំឯកទេសខ្ញុំដូរពីសាលាមជ្ឈមទៅសាលានេះជំនាញហោរីបងអូខេបាទ
ចូលចិត្តបែបប្រពៃណីច្រើនដែរចាលីសូថាអូខេបាទអីក៏បានដែរឲ្យតែឆ្ងាញ់ខ្ញុំសុំអាយឡាតេយូស៊ីមកចាព្រីមព្រីមចាបងអរគុណអញ្ចឹងពេកចាប់ផ្ដើមងាកមកជ្រៀងក្រោយពេលយើងមានបាតុកិច្ចអារម្មណ៍ផ្នែកវិយឡងខ្លះខ្លះបាទបាទបាទអាចប្រាប់បានទេថាមូលហេតុអីដល់ដល់ថ្នាក់ប៉ះពណ៌យ៉ាងខ្លាំងដែរបើយើងងាកពីឧបករណ៍ភ្លេងមកចាប់ជាជំនាញវិញនិយាយទៅដូចថាយើងជាសិស្សមួយដែលថាមានបាទទេពកោសល្យគាត់ដើរដែរបងប៉ុន្តែការកិតខំរបស់យើងវាដូចជាអត់ទទួលបានមកវិញអញ្ចឹងណាបងដល់ពេលហ្នឹងវាធ្វើឲ្យយើងបានអត់ថាដូចជាលែងចង់តស៊ូជាមួយគាត់វាអត់មានទិញអត់ស្អីជាសេវាកម្មវិញរបស់គេលឿនណាស់ស្អាតទៀតអរគុណអរគុណញ៉ាំសិនទេបងអូខេហ្នឹងញ៉ាំអញ្ចឹងបន្ទាប់ពីយើងប៉ះសង្កេតអារឿងថាយើងជាសិស្សល្អប៉ាកែម្នាក់ដែរហើយយើងរៀងល្អកកនៅក្នុងសាលាហ្នឹងទៅយើងក៏ចាប់មកជាអ្នកជំនាញហើយម៉ាក់ប៉ាអត់មាននិយាយអីគេគាត់និយាយដែរមកគាត់ថាគិតឲ្យច្បាស់យើងរៀងយូរឡងដូចជាជួឆ្នាំដែរអញ្ចឹងក៏កុំបោះចោលទៅខ្ញុំស្ដាយពេលវេលាដែលត្រូវបានរៀងហើយដល់ពេលខ្ញុំគិតថាយើងនិយាយហេតុផលប្រាប់គាត់ទៅវិញហើយគាត់ក៏គិតថាអឺគិតមិនគិតទៅឲ្យតែគិតថាខ្លួនឯងល្អស្រួលវាក្នុងខ្លួនយើងគាត់មានបបាក់អីអញ្ចឹងអញ្ចឹងក៏គាត់ឲ្យទៅតែមកតែម្ដងបងអត់មានការយោបល់អីទេថាអត់មានបាទខាត់ខាំងអីទេជំនាញហើយចុះបន្ទាប់ពីយើងចូលសិល្បៈផ្នែកចម្រៀងតាំងពីយើងចូលមកមានដែរប៉ះទង្គិចអារម្មណ៍ពីមជ្ឈដ្ឋានជំនាញខ្លួនយើងអីដូចជាអត់ទេបងហើយគិតថាវាជាឯកទេសមួយនៅខ្លួនឯងស្រឡាញ់យើងមានថាលឿនដាក់ទៅឆាប់បានទទួលយកបានហ្នឹងអត់ដែរមានពាក្យថាអូគាត់នឹងចូលជ្រៀងមកមានខ្សែម៉ែឪធំទូចអីអត់ដែរមានអត់ទេបងអរគុណអញ្ចឹងឥឡូវយើងលិសោរសប្ដាហ៍ថ្ងៃយើងអាចជិះដល់3ភាសាបាទបង3ភាសាអញ្ចឹងដឹងថា3ភាសាហ្នឹងគឺច្រើនពេលដែលយើងមុននឹងជិះនេះយើងវឹកហាត់ច្រើនថ្ងៃភាសាច្រើនបើសិនជាលឿនបំផុតមួយថ្ងៃប៉ុន្តែបើឲ្យចាំមករួមតនវាអាចមើលលីរិកពីអីបន្ថែមហ្នឹងណាបងពួកអីកន្លែងដែលប្អូនជិះហ្នឹងគឺច្រើនគឺមានជើងសម្រាប់ដាក់ប្រូជំនាញហ្នឹងគឺអាចមើលបណ្ដាអាចជិះបានបណ្ដាបាទហើយសម្រាប់បទភាសាគឺបងអូនជាបាន3ភាសាគឺបានភាសាអង់គ្លេសភាសាថៃភាសាចិនប៉ុន្តែដោយឡែកចំពោះភាសាចិនគឺលើកលែងតែមានភ្ញៀវចិនមកមានសំណងពោគឺយើងជ្រៀងជួនគាត់បើជាទូទៅគឺយើងជ្រៀងតែអង់គ្លេសជាមួយខ្មែរថៃគេមកបាត់ទីបោះចឹងបាទឥឡូវបងនិយាយទៅក្រោយវិញតិចដល់ដោយសារឥឡូវបច្ចុប្បន្នយើងចាប់ជាអ្នកសិល្បៈជាប់ហើយចាស់អាផ្នែកដែលយើងគិតថាយើងកំពុងរៀនសពថ្ងៃនេះវាប៉ះពាល់ជាមួយនឹងការងារយើងវាបងនិយាយចំនេះខ្ញុំធ្វើការយកហើយត្រូវងើបពីព្រឹកមករៀនហើយទល់ល្ងាចជួនកាលអត់បានទៅផ្ទះទេត្រូវផ្លាស់កៅអៅនៅសាលាទៅធ្វើការតទៀតពួកអីផ្ទះរៀនឆ្ងាយដែរអញ្ចឹងបងបាទយ៉ាងវាមានបញ្ហាមួយគឺគេងអត់ទៅគ្រប់គ្រាន់បាទដែរគ្រូវាយអីនោះណាអត់ទេបងលុយគេងដូចអីហើយស្ដីឲ្យហើយស្ដីឲ្យអាយអាសាមរៀនទៀងទាត់បន្តិចកុំឲ្យមកអត់ទៀនអញ្ចឹងវាអត់តន់ព្រោះអីមុខជំនាញភ្លេងហ្នឹងវាជំនាញអីហ្នឹងគឺវាត្រូវការយើងរៀនសូត្រពីដូចណៅដូចអីយ៉ាងហ្នឹងបងកាលណាតែយើងមកអត់ទៀងទាត់គេរៀនហូសទៅយើងបាក់ហត់តាមគេអឺ
ដំបូងឡើយចូលសិល្បៈចម្រៀងចូលតាមយថាយើងស្គាល់គ្នាគេហៅយើងទៅជាឬមួយក៏យើងទៅសុំគេពីដំបូងគឺខ្ញុំមានបងមានប្អូនអ្នកលេងភ្លេងនៅមជ្ឈមណ្ឌលមុងអីកាហ្នឹងបងហើយបន្ទាប់មកខ្ញុំទៅលេងជាមួយគាត់ហើយក៏ឡើងច្រៀងដោយសារតែគ្នាឯងនៅក្នុងបែនចម្រៀងហ្នឹងក៏អាចសុំគេច្រៀងមកបាត់ពីរបាត់ដល់ពេលចៃដន់មានអ្នកចម្រៀងប្រចាំនឹងមួយក៏អ្នកគ្រប់គ្រងក្នុងបែនហ្នឹងគាត់ថាអនឡាញចេះច្រៀងបានបាត់ខ្ញុំថាខ្ញុំស្ទើរណាបងមិនគាត់ចេះច្រៀងអីជាច្រើនបាត់ឯងគាត់ថាអាចច្រៀងបានយើងក៏សុំលេខទូរស័ព្ទខ្ញុំមួយដល់ពេលសុំថ្ងៃសុំខ្ញុំទូរស័ព្ទហើយដល់ថ្ងៃមួយដូចជាចំថ្ងៃអាទិត្យគេស្ទះបងគឺថាអ្នកការនឹងវាច្រើនលឺលុបពេកទៅវាធ្វើឲ្យចំនួនអ្នកភ្លេងអ្នកសិល្បៈយើងនឹងវាខ្វះខាតយើងខ្វះគ្នាបាទគាត់ក៏ហៅខ្ញុំមកទៅតាបងខ្ញុំចេះតែមិនដល់10បត់ផងនឹងច្រៀងមិនខ្លួនឯងមកឲ្យតែបំពេញចំនួនអ្នកចម្រៀងផុសក្នុងបែនឲ្យគេពេញទៅគេអាចរាប់ខ្លួនឯងបានហើយគាត់និយាយយ៉ាងហើយខ្ញុំក៏ទៅច្រៀងចាប់ពីពេលហ្នឹងមកទៅបានជាប់ច្រៀងតរហូតចឹងណាបងហូរខែមកគេស្គាល់តរហូតហ្នឹងបាទក្នុងការជាងចូលច្រៀងដំបូងតើទូបានកម្រៃណាដែរការហ្នឹងពី06:00ដល់09:00គឺប្អូនទទួលបាន $12ដល់ពេលថែមដល់10:00គឺបាន $5ទៀតបាន $17បាទពីថាយើងចូលមកវាជាងបានតិចដែរបាទបងយើងបានតិចបន្ទាប់ពីច្រៀងឥឡូវយើងលក្ខណៈថាយើងច្រៀងតាមហាងយើងច្រើនដែរបងងាកឃើញការថ្មីថ្មីនឹងយើងចាប់អារម្មណ៍មួយដំបូងឡើយនៅឃើញមិនបានបង្កើតច្រៀង original song នឹងឯងដែរទី1 original song របស់ខ្ញុំទី1ហ្នឹងគឺចង់បង្កើតឲ្យគេស្គាល់ហ៎បងឲ្យគេស្គាល់ថាខ្ញុំនឹងមានប័ណ្ណផ្ទាល់ខ្លួនឯងហើយពេលដែលយើងទៅកម្មវិធីទៅយើងនិយាយប័ណ្ណខ្លួនឯងច្រៀងកម្រៃនៃការបានក៏វាយើងបានខ្ពស់ជាងតែយើងយកប័ណ្ណគេមកច្រៀងដែរហ្នឹងឯងបងតប៉ុណ្ណឹងប៉ុណ្ណឹងទេបាទបងចុះក្នុងការធ្វើប័ណ្ណជំនឿ original song ដែរមានការជ្រុំជ្រែងពីបងបងឬមួយក៏គាត់ជាកំណត់របស់យើងជាកំណត់របស់ខ្ញុំផ្ទាល់ដែលពេលប្រាប់ទៅខាងគេអ្នកចេញនិពន្ធហ្នឹងបងគេមានទទួលខាងនិពន្ធខាងប័ណ្ណជំនឿអីចឹងយើងសួរគេថាគេគិតមិនដែរក្នុងបတ်អីបတ်ហ្នឹងអញ្ចឹងទៅអញ្ចឹងខ្ញុំបងថ្លៃកន្លែងហ្នឹងឲ្យគេទៅតែជាថាវិការផ្ទាល់ខ្លួនខំជាងងល់យកដើម្បីឲ្យមានបတ်ផ្ទាល់ខ្លួនខ្លួនឯងបាទទៅប៉ុណ្ណឹងបាទបងអញ្ចឹងអត់មានការជំនាញទឹកចិត្តពីរៀមច្បងឯខាងអនឡាញគួរធ្វើវត្តមាន original song ចេះចេះអីអត់មានទេមានតែបងមានតិចមានបាទមានតិចប៉ុន្តែលក្ខណៈថាចិត្តយើងស្រឡាញ់យើងជំរុញធីតដូចណាមកបាទបងអូខេឃើញនៅក្នុង Facebook មកមហឹកមុនរៀងយូរដែរហើយដូចជាឃើញមាន fan ខ្លះគាត់ comment ថាដូចជាធ្លាប់តារាពេលដូចជាធ្លាប់ប្រឡង stressy ទៀតដែរធ្លាប់បងទទួលបានលទ្ធផលមិនដែរពេលហ្នឹងខ្ញុំជួនមិត្តភក្តិខ្ញុំបាទទៅប្រឡងប្រកបមកទៅដោយសារការអង្គុយចាំយូរពេកក៏ឡើងទៅប្រឡងលេងដែរហើយគាត់ថាពេលហ្នឹងឈ្មោះបេក្ខជនឧបករណ៍ពូលដែរហើយទៅសួរគេព័ត៌មានដែរគេថាអូខេអូនអាចចូលទៅប្រឡងបានខ្ញុំក៏ចូលទៅប្រឡងទៅដល់ពេលប្រឡងទៅរីសាចឹងមកថាខ្ញុំជាប់ទៅក៏ខ្ញុំបានហាត់បានរៀនជាមួយពួកគាត់ដល់វគ្គរីត្រីឡើងឆាកបាទឡាយតោះក្នុងកោះទូទូមួយចឹងបន្ទាប់មកទៀតខ្ញុំដូចថាពមៀញឹកមួយការងារផងជាមួយនឹងសាលាផងថាគេ complain ច្រើនថាអត់ស្អីមានពេលទៅរៀនទៅអីចឹងខ្ញុំក៏សុំអខានបន្តប្រឡងជាមួយនឹងកម្មវិធី PC ដែរសុំផ្អាកបាទបាទអូ
បន្តពីកម្មវិធី Fresh Ceiling មកដូចជាបងឃើញមានកម្មវិធីប្រងយើងច្រើនទៀតតាមដាទទួលផ្សេងៗដែរបាទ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 មានជាប់លេខជ័យលីភីណាមួយសម្រាប់បងជាប់បានតាមរយៈ Live Show បង Live Show បាទដោយសារគេមានការវ៉ូតពីមហាជនហើយដល់ពេលបងថ្មីថ្មថ្មីថ្មងអញ្ចឹងដូចជាមិនសូវមានអ្នកស្គាល់ច្រើនអត់សូវមានแฟนបាទបងសូវមានแฟนច្រើនតែមិនអីពេញចិត្តនឹងទទួលលទ្ធផលដែលជាសមត្ថភាពរបស់ខ្លួនឯងចុះឥឡូវយើងគិតមិនដែរចំពោះខ្លួនយើងពេលសប្ដាហ៍នេះដែលយើងព្យាយាមទៅមានទស្សនីយជនទស្សនីយជនយើងគាត់ទទួលយកសម្លេងយើងបានហើយគាត់រីករាយនឹងស្ដាប់បទចម្រៀងរបស់យើងអាពេលយើងបញ្ចេញអារម្មណ៍នឹងពេលយើងច្រៀងនឹងយើងនៅលើឆាកនឹងអារម្មណ៍រំភើបបងធម្មតាយើងច្រៀងជូនមហាជនដែលមើលច្រើននឹងជុំវិញខ្លួនយើងហើយទទួលបានសម្ដែងចាស់ដៃថាគាំទ្រជាមួយនឹងបទចម្រៀងដែលជាស្នាដៃថ្មីបាទទំនុកច្រៀងថ្មីហើយជាមួយនឹងដែលជាបទថ្មីបាទខ្លួនឯងទៀតគឺមានអារម្មណ៍ថាសប្បាយចិត្តគាត់គាត់ចាស់ដៃមកពួយសបល់ភាសាឡៃនេះយើងនិយាយខាងកាហ្វេស្ងាត់ដែរអញ្ចឹងឲ្យពេជ្រសាក់ជាងបាត់ថៃមកឃ្លីចិនអីមកឃ្លីបានបានបងមានអូខេតែកាន់ជាងនោះដែរមកជាងបាទតែឡៃសុំខ្ញុំសុំថៃមុនសុំថៃបាត់អីក៏បានតែគិតថាខ្លួនឯងទទួលលក្ខណៈថាយើងជ្រៀងទៅមានការសំណពរច្រើនបាត់ឯងសំណពរច្រើនគឺបាត់កដោតនៃជាភាសាថៃអូខេអញគាត់ជូនហ្នឹងអូខេតាបងបាទ1 2 3 How would the pun my the yin lang me Dao would the ko kon du di wa ban chan My the kon dieu a pai kiu ta som khan chua chan nan ya hai the dai phan ចេញមកលែងថាជាង natural ហ្នឹងជាមើលតើ natural ថៃប៉ុណ្ណឹងចាស់ជាមួយចិនវិញចិនវាច្រើនជាងបាត់អីដែរពីដើមហ្មងពីដើមដូចជា Even War Eye ជាមួយ Tian Mi Mi អីយ៉ាងហ្នឹងបងអូខេតោះឥឡូវខ្ញុំលើកជាបាត់Even War Eye អូខេតោះអូខេបងងាប់ឲ្យ1 2 3 Even War Eye你有多深我爱你有几分我的心你想我的爱你想也连带表我的心你为我爱你有多深我爱你有几分我的心不言我的爱不言也能代表我的心吧โอ้เป็นเบอร์ท่าปรับเป็นไอ้ខ្ញុំខ្មែរកាត់ចិននេះក៏អត់ជឿទេមុខហ្នឹងតែកាត់អីអញ្ចឹងចឹងភាច្រើនដល់មានភ្ញៀវចិនក៏សំណពបានយើងបកស្រាយជួយបាទបាទពេលទីសាភាច្រើនតាមរសរងយើងភាច្រើនយើងមានភ្ញៀវខ្មែរក៏អត់ទេគឺអត់ទេចិត្តស្ដាប់មកតែពីបួយពេលដែលយើងជៀងយើងមើលស្ថានភាព
បាទសកម្មភាពតរបស់ភ្ញៀវយើងមើលថាមានភ្ញៀវអីគេខ្លះដែលត្រូវចូលមកហាងយើងអញ្ចឹងយើងត្រូវបាយបត់អត់ចម្រៀងជូនគាត់អូខេអឺចុះបើប៉ែតបើសិនជាលក្ខណៈបត់ជាភាសាអង់គ្លេសយើងលក្ខណៈថាទូទៅអង់គ្លេសក៏យើងបែងចែកជា2ដែរបងមានអង់គ្លេសសម័យអង់គ្លេសពីដើមបើសិនជាមានភ្ញៀវពីគាត់រៀងចាស់ចាស់ជំនឿគេអញ្ចឹងយើងជៀងជៀបពីដើមបាទទៅពេលសិនយើងជាស្ទីលយ៉ាងមិននោះគឺយើងច្រៀងជាមួយនឹងបទអង់គ្លេសបែបសម័យឥឡូវតែឥឡូវសុំសម័យមួយបាត់សម័យយ៉ាងយេបាទបាត់តែគិតថាអាច្រៀងនៅខប់ហើយភ្ញៀវទទួលបានភាពរុករាយអើរីករាយជាមួយយើងហ្នឹងមានមកមានបទអ្នកថ្មីតែជាបទពេញយំហើយមានការស្នងពណ៌ច្រើនមិនបាត់បែបខ្មែរបាទបែបខ្មែរអូខេឥឡូវសុំបាត់បែបបរទេសបាត់អង់គ្លេសមួយបាត់អង់គ្លេសអូខេដូចជា work you អូខេតោះបងមកដល់ក្បាលនេះ3 2 1 Tonight It's just a two of fun So forget a word for a whileOpen your heart and open your eyes I'm right here in front of you And you're alone So bright in your dream Dora no sa lo like me I do my best to win your heart So can I walkYou home tonight អូស្ដៀងដែរតាអូពីច្រើនបាត់ទាំងអស់ហ្នឹងយើងលក្ខណៈថាយើងរៀនតែចេះយ៉ាងទៅដល់ពេលត្រូវការសំណពរពីភ្ញៀវយើងចេះឬមួយក៏ដូចដែរយើងដឹងពីរដូវកាលនៃបទចម្រៀងមួយណាដែលល្បីដែលគេកំពុងតែស្ដាប់ច្រើនហ្នឹងយើងអាចចាប់គាត់ចូលមកច្រៀងហ្នឹងបងឬក៏យើងអាចស្គាល់តាមបទចម្រៀងដែរដូចថាភៀវគាត់តែងតែសំឡងពបទហ្នឹងដូចជាម្ដងហ្នឹងអ្នកអត់ចេះទេបងយើងនឹងប្រាប់គាត់ថាបងចាំមើលមកជែកមកលើក្រោយបងជៀងជូនអូនដល់ហាត់ទៀតអញ្ចឹងយើងបត់ហ្នឹងមកហាត់មកដល់ពេលគាត់មកលើក្រោយយើងអាចជៀងជូនគាត់បានភាសាទាំង3ហ្នឹងណាហើយលក្ខណៈថាយើងរៀនតាមបទចម្រៀងឬមួយក៏យើងច្រៀងជាភាសាគេសិនមកយើងមកច្រៀងបើសំពោះភាសាអង់គ្លេសគឺខ្ញុំរៀនបាទតែពេលចំពោះភាសាថៃអាចដឹងស្គាល់តិចតួចប៉ុន្តែមិនអាចនិយាយបានទេគ្រាន់តែយើងមើលលីរិករបស់ចម្រៀងបាទបន្ទាប់មកយើងផ្ទៀងជាមួយនឹងគេហៅថាសូសំឡេងសូសັບនៃការច្រៀងរបស់គេហ្នឹងឲ្យត្រូវមកយើងពុតសម្លេងហ្នឹងឲ្យដូចរបស់គេបាទភាសាចិនក៏ដូចគ្នាដែរបងយើងមើលឡាយនេះបាទបាទឃើញថាល្អដែរចាប់បន្ទាប់ពីឥឡូវយើងជួបផ្សេងជាមួយនឹងការច្រៀងរបស់យើងវាមិនថាខ្លាំងណាស់ទេគាត់ថាមានការទូស្គាល់ពីមុនទៅយូរ way picture បាទបងតែគិតថាពេលខាងមុខទៅគិតថាបើសិនជាមានឱកាសអាចឈានជើងដល់ចូលវិទ្យកម្មណាមួយដែរទេដូចជាមិនតាន់គិតទេបងតែបើសម្រាប់អារម្មណ៍ឥឡូវវាចង់ធ្វើជាអ្នកចម្រៀងឯករាជ្យបងវាស្រួលយ៉ាងពេលវាអត់មានសម្ពាធសម្ពាធអីថាយើងត្រូវចេញទៅនេះទៅសុំស្នើវិការនេះខាងនេះអីយ៉ាងហ្នឹងបងអូខេបាទល្អដែរភាសាភាសាច្រើននៅក្នុងប្រទេសខ្មែរទៅយើងសបោដែរអ្នកចម្រៀងបែបឯករាជ្យបាទបងបន្ទាប់ពីសិល្បៈចម្រៀង
ភ្លេងហ្នឹងចេះតែយើងនឹកឃើញថាចង់មានរបស់នេះនៅក្នុងដៃនេះពេលហ្នឹងបាទបាទរបស់ដែលយើងគិតថាយើងនឹងកងចង់បានមានបងមាចតានេះនៃខ្លួនហ្នឹងគឺមានតែទី1ខ្លួនឯងធ្លាប់ជាអ្នកអត់អីយ៉ាងដែរបងយើងចង់បំពេញរបស់ថាដូចជាការផងលុយបានច្រើនដើម្បីជួយគ្រប់គ្រួសារជួយធ្វើអ្វីដែលត្រូវជាចាំបាច់ពីគ្រប់គ្រួសារដូចជាផ្ទះនិងឧបករណ៍មួយចំនួនដែលត្រូវធ្វើដំណើរតាមផ្លូវងាយស្រួលទៅទីឆ្ងាយទីជិតទីយ៉ាងណាដែលបងសួរមួយទៀតសំណួរឧបករណ៍ឆ្លោតអញ្ចឹងគឺថាតាំងពីទូដល់ធំដែលយើងមានរូបរាងស្អាតអញ្ចឹងណាតែត្រូវកែសម្ផស្សណាអីយ៉ាធ្លាប់អងធ្លាប់បាទអាចប្រាប់បាននេះដំណាដែរច្មោះបងច្មោះបាទព្រោះអីបាននិយាយពីរូបរាងកាយគឺវាបានពីកំណើតតែគ្រាន់ថាខ្វះខាតតិចតួចជាងយើងចេះតែបន្ថែមវាឲ្យមានភាពបានល្អបន្ថែមជាមួយទៀតទៅឥឡូវតាក់ទងជាមួយនឹងសង្ឃោះយើងដឹងហើយចេះរឿងគូស្តវិញគិតថាអាយុម៉ាដែលយើងគិតថាយើងចាប់ដើមចាស់ចិត្តចាស់កណិតដែលយើងគិតថាយើងចង់បានគូសាចំពោះអាយុវាគ្រាន់តែជាតួលេខតែសំខាន់ពេលវេលាហិចហើយយើងមានសមត្ថភាពក្នុងការចិញ្ចឹមគាត់បាទហើយមានវាចាំទៅចូលចាំយើងបោបោហុកហីអាចនឹងគិតថាយើងមានសមត្ថភាពក្នុងការចិញ្ចឹមបាទឬក៏យើងមានសមត្ថភាពដូចជាមានផ្ទះសម្ដែងតខ្លួនមកសម្រាប់អីនិយាយទៅចង់ឲ្យបានមកគឺស្រួលដល់អ្នកគ្នាដល់ប្របាកទៅតែហត់ឆ្លេឆ្លាតទៅនេះទៅនោះចឹងហ្នឹងបាទគេថាឥឡូវយើងនិយាយគ្នាយើងច្រើនដែរចង់ខ្ញុំប្រាប់ចង់ឲ្យពេជ្រមានពាក្យពេចន៍ចង់ផ្សាយទៅកាន់ទស្សនិកជនក៏ដូចជាអ្នកគាំទ្រប្រឡងនេះបាទអរគុណបាទហើយខ្ញុំមកសូមអរគុណទៅដល់ម៉ែបងប្អូនទាំងអស់ដែលតែងតែបាទគាំទ្រអានិតស្រឡាញ់បាទតាំងពីដើមរហូតដល់ពេលនេះមិនថាពីក្នុងកម្មវិធីប្រឡងឬក៏កម្មវិធីបាឡាងបាទច្រៀងក្នុងកម្មវិធីបោះទូទូនានាគឺតែងតែចាំបាទចាំមើលបាទថតជាមួយនឹងរូបភាពនៅបាទទូរទស្សន៍ដើម្បីសែនមកឲ្យតែគាត់បានមើលបានអីអញ្ចឹងហើយអរគុណមែនតើបាទអរគុណចំពោះការអានិតស្រឡាញ់បាទទាំងអស់គ្នាផងដែរបាទអូខេអរគុណច្រើនពេកដែលចំណាយពេលអរគុណមកកិច្ចការជាមួយបងโอเคទស្សនិកជនទាំងអស់គ្នាកុំភ្លេចជួបជាមួយពួកខ្ញុំនៅវីដេអូក្រោយៗទៀតបាយបាយ